បាទជារៀងរាល់ថ្ងៃគេបានឃើញថាសកម្មភាពនៃការដឹកជញ្ជូនរបស់រថយន្តបាទដឹកលើសទម្ងន់ដែលឆ្លងកាត់ពីខេត្តបន្ទាយមានជ័យឬក៏ឆ្លងកាត់ពីខេត្តកណ្ដាលមានជ័យឬក៏ឆ្លងកាត់ពីខេត្តបាទចេញទៅខាងខេត្តបន្ទាយមានជ័យឬក៏ចេញទៅខាងខេត្តកណ្ដាលមានជ័យបាទបានគេបានឲ្យដឹងថាពាក់ព័ន្ធនឹងបញ្ហាការដឹកលើសទម្ងន់គឺមានការខុបខិតជាមួយនឹងមន្ត្រីជញ្ជីងនៅក្នុងឃុំពួកស្រុកពួកខេត្តសៀមរាបមហាជនក៏ដូចជាប្រជាពលរដ្ឋបានរិះគន់ថាជារៀងរាល់ថ្ងៃគេបានសង្កេតឃើញថាសកម្មភាពនៃការដឹកជញ្ជូនលើសទម្ងន់របស់ក្រុមឈ្មួញឬក៏រថយន្តដែលផ្ទុកលើសទម្ងន់មានការខុបខិតនិងបើកដៃពីមន្ត្រីជំនាញបាទនៅក្នុងជញ្ជីងស្រុកពួកនឹងតែម្ដងមហាជនក៏បានរិះគន់យ៉ាងខ្លាំងៗថាការដឹកលើសទម្ងន់គឺមានការខុបខិតជាមួយនឹងមន្ត្រីជញ្ជីងនៅក្នុងស្រុកពួកទើបអាចប្រព្រឹត្តទៅបានបាទគេបានឃើញថារថយន្តដឹកលើសទម្ងន់បានឆ្លងកាត់នៅក្នុងជញ្ជីងស្រុកពួកបាទបានយ៉ាងរលូនខណៈដែលមន្ត្រីជញ្ជីងនៅក្នុងស្រុកពួកបានខុបខិតគ្នាពាក់ព័ន្ធនឹងបញ្ហាខាងលើនេះឃើញថាបើមិនមានការបើកដៃឬក៏បើកភ្លើងខៀវពីខាងមន្ទីរសាធារណការដឹកជញ្ជូនខេត្តសៀមរាបនោះទេខាងមន្ត្រីជញ្ជីងស្រុកពួកក៏មិនអាចប្រព្រឹត្តអំពើពុករលួយដែលខុបខិតជាមួយឈ្មោះអ្នកដឹកលើសទម្ងន់នេះបានដែរបាទពាក់ព័ន្ធនឹងបញ្ហានេះឃើញថាធ្វើឲ្យបងប្អូនជាប្រវត្តមានការរិះគន់ការគន់បាទយ៉ាងខ្លាំងៗបាទថាមន្ត្រីជញ្ជីងស្រុកពួកគឺមានការគប់ខិតជាមួយនឹងឈ្មោះដើម្បីប្រព្រឹត្តអំពើពុករលួយហើយបើមិនមានការបើកដៃនឹងគប់ខិតភ្លឹពីខាងប្រធានសាធារណការដឹកជញ្ជូនខេត្តសៀមរាបនោះទេក៏មន្ត្រីបាទជញ្ជីងស្រុកពួកក៏មិនអាចប្រព្រឹត្តអំពើពុករលួយនេះបានដែរទោះបីជាសម្ដេចមានអនុសាសន៍យ៉ាងណាក្ដីចំពោះបញ្ហារថយន្តខុសបច្ចេកទេសកែច្នៃតត្រង់ដឹកលើសទម្ងន់ក៏មន្ត្រីសាធារណការខេត្តសៀមរាបក៏ដូចជាមន្ត្រីនៅជញ្ជីងស្រុកពួកក៏មិនគោរពនៅអនុសាសន៍របស់សម្ដេចនោះទេបាទសម្ដេចលោកមានប្រសាសន៍ថាទោះបីផ្កាយឬក៏សាក់ផ្កាយឬក៏ព្រះខែក៏ត្រូវដកចេញដែរក៏ប៉ុន្តែមន្ត្រីជញ្ជីងស្រុកពួកនិងប្រធានមន្ទីរសាធារណការដឹកជញ្ជូនខេត្តសៀមរាបមិនគោរពមិនស្ដាប់តាមអនុសាសន៍របស់សម្ដេចនោះទេពុតល្មើសចរាចរណ៍ដោយជាការដឹកលើសកម្រិតទម្ងន់ក្នុងច្បាប់ការតត្រង់យានយន្តខុសបច្ចេកទេសជាដើមចឹងនាំគ្នាអនុវត្តទៅវិញមិនអីក៏វាបបាក់ម៉េចាប់វាយកទៅដាក់វាទៅខ្ញុំសូមអំពាវនាវតុលាការទាំងឡាយជួយគ្រប់គ្រងចំពោះការកាត់ទោសបទល្មើសតាក់ទងនឹងការដឹកជញ្ជូនលើសទម្ងន់ហើយលើកថាមានអាឡានណានៅភ្នំពេញណាដឹកជញ្ជូនអាហ្នឹងពណ៌ត្រីអ៊ីថាអាហ្នឹងមិនដែលឲ្យចាប់ទេមិនដែលឲ្យឆែកអូយ៉ាមានលើកថាអាហ្នឹងនៅកងអង្គរាឬខ្លះថានឹងរបស់មេវាឈ្មោះអាម៉ៅប៉ុន្តែអាម៉ៅណាឥឡូវអាម៉ៅណាក៏ដោយអាអង្គរៈណាចាប់ហើយទាំងអស់យកមកហើយរៀបការខ្ញុំហើយចង់កុំថាពាក់ត្រឹមផ្កាយ4ផ្កាយ5ពាក់លោកខែក៏ដោយអាចោលណា
ទោះបីជាសម្ដេចមានអនុសាសន៍យ៉ាងណាក្ដីចំណែកឯមន្ត្រីជញ្ជីងថ្លឹងរថយន្តបាទនៅក្នុងស្រុកពួកវិញបាទនៅតែមានការខុបខិតជាមួយនឹងឈ្មោះដែលដឹកលើសទម្ងន់និងរថយន្តដែលដឹកលើសទម្ងន់ហើយនោះនឹងខុសបច្ចេកទេសចំណែកឯមន្ត្រីជំនាញសមត្ថកិច្ចនៅតាមដងផ្លូវនៅក្នុងទឹកដីនៃខេត្តសៀមរាបឃើញថាពុំមានការយកចិត្តទុកដាក់នោះទេពាក់ព័ន្ធនឹងបញ្ហានេះបងប្អូនប្រជាពលរដ្ឋតែងតែមានការរិះគន់យ៉ាងខ្លាំងខ្លាំងថាមន្ត្រីនៃខេត្តសៀមរាបបាទដែលជាមន្ត្រីជញ្ជីងបាទនៅក្នុងស្រុកពួកកំពុងតែមានការខុបខិតបាទប្រមូលលុយពីក្រុមឈ្មួញដែលដឹកលើសទម្ងន់ដោយមិនញញើតនឹងមិនខ្លាចនៅច្បាប់នោះទេទោះបីជាអនុសាសន៍របស់សម្ដេចឬក៏ច្បាប់ដាក់យ៉ាងណាក្ដីពាក់ព័ន្ធនឹងបញ្ហានេះបងប្អូនប្រជាពលរដ្ឋក៏ដូចជាមហាជនដែលធ្វើដំណើរឆ្លងកាត់នៅក្នុងទឹកដីនៃខេត្តសៀមរាបក៏សូមសំណូមពរទៅដល់មន្ត្រីជំនាញបាទក៏ដូចជាឯកឧត្តមអភិបាលខេត្តជួយពិនិត្យមើលចំពោះជញ្ជីងបាទកូនបាទចំពោះជញ្ជីងនៅក្នុងស្រុកពួកកំពុងតែកក្លឿននិងមិនគិតពីផលលំបាករបស់បងប្អូនប្រជាពលរដ្ឋខណៈដែលរថយន្តផ្ទុកលើសទម្ងន់បាទដឹកយ៉ាងកក្លឿនបាទយ៉ាងកក្រឹកកក្រែងឯមន្ត្រីជញ្ជីងស្រុកពួកគិតតែចាំប្រមូលលុយជារៀងរាល់ថ្ងៃនិងរៀងរាល់យប់ធ្វើដូច្នេះធ្វើឲ្យបងប្អូនប្រជាពលរដ្ឋភ្ញៀវជាតិនិងអន្តរជាតិដែលគាត់ធ្វើដំណើរឆ្លងកាត់មានការព្រួយបារម្ភភ័យខ្លាចនិងគ្រោះថ្នាក់ចរាចរណ៍ហើយនឹងផ្លូវខ្នល់ដែលសម្ដេចតែងតែមានការខិតខំនិងអភិវឌ្ឍកសាងក៏ប៉ុន្តែត្រូវបានហិនហោចដោយសារតែមន្ត្រីជញ្ជីងនៅក្នុងស្រុកពួកនេះតែម្ដងពាក់ព័ន្ធនឹងបញ្ហានេះផងដែរអង្គភាពថ្ងៃថ្មីមិនអាចនឹងសុំការបំភ្លឺពីមន្ត្រីជញ្ជីងឬក៏មន្ត្រីសាធារណការឬក៏ប្រធានមន្ទីរសាធារណការខេត្តសៀមរាបបាននោះទេអង្គភាពគេហតពរថ្ងៃថ្មីបាទនឹងរងចាំការបំភ្លឺបាទពីមន្ត្រីជញ្ជីងស្រុកពួកនិងប្រធានសាធារណការខេត្តសៀមរាបពាក់ព័ន្ធនឹងការចោទប្រកាន់រឿងបាទគុកខិតជាមួយនឹងឈ្មោះដឹកទំនិញលើសទម្ងន់ដោយមិនមានការថ្លឹងបាទបែរជាថ្លឹងលុយថ្លឹងព្រូឡានមិនមានថ្លឹងឡានគិតនោះទេបាទពាក់ព័ន្ធបញ្ហានេះយើងនឹងរងចាំការបំភ្លឺរាល់ម៉ោងធ្វើការផងដែរបាទAudio Jungle.